អាមេរិកនឹងបញ្ជូនមីស៊ីលប្រឆាំងរថក្រោះ Javelin បន្ថែមទៅអ៊ុយក្រែនហើយអាចបង្កើតមូលដ្ឋានតបអចិន្ត្រៃយ៍នៅអឺរ៉ុបខាងកើតសហរដ្ឋអាមេរិកកំពុងបញ្ជូនសម្ភារយុ ث ធ ਿਆ ដែលមានតម្លៃ100លានដុល្លារផ្សេងទៀតទៅកាន់ប្រទេសអ៊ុយក្រែនហើយកិច្ចចរចានេះនឹងត្រូវបានប្រារព្ធឡើងមីស៊ីលប្រឆាំងទៅនឹងរថក្រោះ Javelin បន្ថែមទៀតសម្រាប់យោធាអ៊ុយក្រែននេះបយងតាមមន្ត្រីសេតវិមានដែលបានស្នើសុំមិនបញ្ចេញឈ្មោះ មីស៊ីលចាវែលីនមានប្រសិទ្ធភាពប្រឆាំងទៅនឹងរថពាសដែករុស្ស៊ីក្នុងកំឡុងពេលការលុកលុយរយៈពេល6សប្តាហ៍មកនេះហើយមេដឹកនាំអ៊ុយក្រែនបានបន្តສະຫນារសមវាបន្ថែមទៀតអាវុធកម្ពុងត្រូវបានបញ្ជូនបន្ទាប់ពីរដ្ឋបាលលោកជូបៃដិនបានព្រមយល់ថាកងទ័ពរុស្ស៊ីកំពុងផ្លាស់ទីជុំវិញទីក្រុងគៀវដើម្បីត្រៀមខ្លួនសម្រាប់បន្តការវាយប្រហារពីតំបន់ភាគខាងកើតនិងភាគខាងត្បូងអ៊ុយក្រែន រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខេនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថារួមផ្សំជាមួយនឹងចំនួនចំនួន300លានដុល្លារដែលប្រកាសដោយក្រសួងការបរទេសកាលពីថ្ងៃទី1ខែមេសាចំនួនថ្មីនេះបាននាំមកនៅក្នុងចំនួនសរុបរបស់សហរដ្ឋអាមេរិកបានកើនដល់1.7ពាន់លានដុល្លារចាប់តាំងពីការផ្ដើមសង្គ្រាមលុកលុយរបស់រុស្ស៊ីកាលពីចុងខែកុម្ភៈ ចំណុចនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានប្រាប់សមាជិកសភាអាមេរិកកាលពីថ្ងៃទី5ខែមេសាថា យោធាសារដ្ឋអាមេរិកកំពុងបន្តបណ្ដាលតិហានអ៊ុយក្រែនរួមទាំងមួយចំនួនទៀតនៅសារដ្ឋអាមេរិកអំពីរបៀបប្រើប្រាស់នៅឧបករណ៍ដែលពួកគេកំពុងទទួលបានលោកអ៊ូដមស្នៃម៉ាកម៉ាលីប្រធានអាក្យសេនាទីការជំរោះបានណែនាំថាមិនមាននៅការຝឹកຝົນនៅក្នុងប្រទេសអ៊ុយក្រែនឬប្រទេសប៉ូឡូញនោះទេក្នុងចំណោមឧបករណ៍ចុងក្រោយបំផុតដែលត្រូវបានបញ្ជូនទៅកាន់អ៊ុយក្រែនគឺជាយន្តហោះដែលគ្មានមនុស្សបើក Swift Black ម៉ូតថ្មីបំផុតដែលបំពាក់ដោយក្បាលក្របរត់ក្រោះលើពីនេះ លោកឧត្តមសេនីមីលីបានលើកឡើងថាសហរដ្ឋអាមេរិកកំពុងពិចារណាលើលັດតិភាពនៃការបង្កើតមូលដ្ឋានតបអច្ឆន្ទ្រៃនិងបង្កើតនៅវត្តមានតបអឺរ៉ុបខាងកើតដើម្បីជួយពង្រឹងអង្គការសន្ធិសញ្ញាអាតឡង់តិកខាងជើងឬ NATO ដែលបានបន្តថាគ្រឿងបរិការទាំងនោះនឹងត្រូវបានប្រើប្រាស់ដោយកងកម្លាំងបដូវែនដែលផ្ទុយពីការមានវត្តមានកងតបអច្ឆន្ទ្រៃលោកឧត្តមសេនីមីលីនិងរដ្ឋមន្ត្រីក្រសួងការវិជាតិលោក Loy Austin បាននិយាយថា អបតប្រជាងទំនឹងរុបបេះដាច់និងប្រជាងទំនឹងយុនហោះមានប្រសិទ្ធភាពបំផុតនៅក្នុងការជួយយោធាអ៊ុយក្រែនពួកគេបាននិយាយថាលើពីនេះយុនហោះបានផ្គ្មានមនុស្សបើកនិងវត្ថុយុទ្ធសាសស្វត្ថភាពដែលផ្ដល់ទៅដល់កម្លាំងអ៊ុយក្រែនក្នុងរយៈពេលជាច្រើនឆ្នាំបានជួយទៅដល់កិច្ចកាត់ខំប្រឹងប្រែងនោះ